Hello ជំរាបសួរបងប្អូនអរគុណចាថ្ងៃនេះគឺខាងកំណត់ពីរកចាស់មកនៅផ្សារគូសង្កែពិតជាអស្ចារ្យមែនទែនគឺចាអៀងតោកចាអៀងគាត់បានធ្វើការកំមង100ឈុតការពិតជាអស្ចារ្យមែនទែនគាត់លុបដាច់ផ្សែងដាច់ហើយមើលនេះចាស់តោសូមជួយចាស់តោទីណាចាស់តោកំពុងតែលវចាគាត់លុបដាច់ខ្លាំងមែនទែនចាបង100ឈុតចាអូនចាព្រោះអីចាព្រោះអីពួកខ្ញុំជឿជាក់លើកំណត់ស្រស់មែនទែនព្រោះអីកំណត់ស្រស់អាចជាបានរាល់បញ្ហាស្បែកមុខទាំងអស់មិនថាមុខមុនមុខជាប់មុខអាចរុញមុខកលេសីមុខស្មូតមុខរហូតដល់ស្បែកការស្មូនខ្មៅស្អាតគឺវាអាចជាបានបាន 100% ចាបងប្អូនសម្រាប់លេការពីកម្ដៅថ្ងៃវិញគឺវាអាចការពីកម្ដៅថ្ងៃបានដល់ដល់60បងចាប៉ិនអស់ចាមែនទែនបងប្អូនគឺជឿជាក់ណាស់លើកំណត់ស្រស់គឺវាអាចជាបានបាន 100% មិនត្រូវដល់ជួយលុយវិញអត់ប្រើទៅវាបាច់ខាងណាស់ជាបានជួយបងប្អូនដែលទឹកលុយចាបងប្អូនដែលនៅចិត្តថាទូសង្កែបាត់ចង់កំងអាចបាត់ពេញនៅតោកចាអៀងបានចាគឺគាត់ធ្វើការកំង100ឈុតចាបងប្អូនចាបាយបាយជំរាបលា